ក្រោយពុទ្ធកាលគឺក្នុងសតវត្សទី3នៃពុទ្ធសករាជព្រះមុគលីពុទ្ធទេសថេរៈដោយមានការឧបត្ថម្ភពីព្រះបាទអសោកមហារាជផងនោះបានចាត់បញ្ជូនព្រះថេរៈពីរអង្គគឺព្រះសោណថេរនិងព្រះឧត្តរថេរឲ្យទៅផ្សាយព្រះពុទ្ធសាសនានៅដែនដីសុវណ្ណភូមិហេតុដូច្នេះហើយបាននាំឲ្យមានចម្ងល់ថាសុវណ្ណភូមិនោះស្ថិតនៅទីតំបន់ណាហេតុដូចម្ដេចបានជាគេហៅថាដែនដីសុវណ្ណភូមិសុវណ្ណភូមិនិងសុវណ្ណទ្វីបមានលក្ខណៈខុសគ្នាយ៉ាងដូចម្ដេចពាក្យសុវណ្ណភូមិមកពីពាក្យបាលីថាសុវណ្ណៈនិងភូមិសុវណ្ណៈប្រែថាមាសភូមិប្រែថាទីដីដែនដីជាដើមគឺសំដៅយកប៉ែកផែនដីឬប៉ែកទីតំបន់ដែលកំណត់តាមតម្រាភូមិសាស្ត្រសុវណ្ណភូមិប្រែថាដែនដីមាសឬទីកើតមាសហើយពាក្យថាទ្វីបជាពាក្យសំស្ក្រឹតបាលីថាទីបៈប្រែថាកោះគឺសំដៅយកទីដីឬភ្នំដែលមានទឹកព័ទ្ធជុំវិញដូចជាកោះកាពិកោះស្រីលង្កាឬលង្កាទ្វីបកោះស៊ុមាត្រាកោះហាវ៉ៃជាដើមដែលត្រូវនឹងពាក្យអង់គ្លេសថា Iceland ម្យ៉ាងទៀតផ្ទៃនៃដែនដីដ៏ធំដែលភាសាអឺរ៉ុបហៅថា Continent នោះក៏ហៅថាទ្វីបដែរគឺទ្វីបអាហ្វ្រិកទ្វីបអ៊ុនតាអាតិកនិងទ្វីបអាស៊ីទ្វីបអូស្ត្រាលីនិងទ្វីបអឺរ៉ុបទ្វីបអាមេរិកកាលពីបុរាណមហាទ្វីបមាន4គឺពុព្ពវិទេហទ្វីប1ចម្ពូទ្វីប1អបរកោយានទ្វីប1ឧត្តរករុទ្វីប1គេសម្គាល់ថាទ្វីបបុរាណទាំង4នេះស្ថិតនៅជុំវិញជើងភ្នំហេមពាន្តជួនកាលហៅថាហេមាល័យហេមាឡាយ៉ាហ្សនេរុសុមេរុជាដើមគឺភ្នំអេវរេសនោះឯងប៉ុន្តែភូមិសាស្ត្របច្ចុប្បន្នមិនមាននិយាយពីមហាទ្វីបបុរាណនេះទេសុវណ្ណភូមិជាឧបទ្វីបដែលស្ថិតនៅក្នុងទ្វីបអាស៊ីភាគអាគ្នេយ៍ដែលនៅក្នុងសតវត្សទី3នៃពុទ្ធសករាជមានប្រជាជាតិតែ3គឺភាគខាងលិចប្រជាជាតិមូនភាគកណ្ដាលប្រជាជាតិខ្មែរនិងភាគខាងកើតប្រជាជាតិចាមក្រោយមកសុវណ្ណភូមិមានឈ្មោះថាឥណ្ឌូចិនពីព្រោះនៅចន្លោះប្រទេសឥណ្ឌានិងប្រទេសចិនបានដល់ប្រទេសភូមាជ្រោយមល្កាសៀមខ្មែរលាវកូសាំងស៊ីនអាណាមតុងកាំងព្រះមហាវីរិយបណ្ឌិតោបង្ខាត់បានខំប្រឹងព្យាយាមយ៉ាងមុតមមនៅក្នុងការស្រាវជ្រាវឲ្យដឹងប្រកបថាសុវណ្ណភូមិស្ថិតនៅត្រង់តំបន់ប្រទេសណាមានអ្វីជាផុសតាងព្រះថេរៈអង្គនេះបានព្យាយាមពិនិត្យមើលប្រវត្តិសាស្ត្រភូមិសាស្ត្រនិងប្រតិបត្តិនៃប្រទេសនានាដែលគេសរសេរជាភាសាបារាំងក្តីភាសាអង់គ្លេសក្តីសៀមក្តីដូចជាកំណត់ហេតុឬសេចក្តីរាយការណ៍របស់អ្នកប្រាជ្ញល្បីឈ្មោះទាំងឡាយមានជាអាចដូចជាលោក Georges Che Philizot Che Bapart Alfinot Pilot Che Luz និង Briggs ខ្ញុំសូមដកស្រង់អត្ថបទខ្លះៗដែលព្រះថេរៈជាអ្នកប្រាជ្ញខ្មែរអង្គនេះបានសរសេរនៅក្នុងសៀវភៅពុទ្ធសាសនា2500ដើម្បីជាការចងចាំនិងជាការសិក្សាបន្ថែមដូចតទៅដើមហេតុដែលនាំឲ្យជនជាតិឥណ្ឌាមកកាន់សុវណ្ណភូមិនៅក្នុងកាលនោះគឺប្រាថ្នារកមាសជាធំបានជាកើតពាក្យថាសុវណ្ណភូមិនេះឡើងជនជាតិឥណ្ឌាក៏ដូចជាជនជាតិអឺរ៉ុបដែរដែលចេញទៅរកមាសនៅទ្វីបអាហ្វ្រិកខាងត្បូងក្តីនៅទ្វីបអាមេរិកខាងជើងត្រង់រដ្ឋកាលីហ្វ័រញ៉ាក្តីមិនមែនដោយផ្លូវនយោបាយតែម្យ៉ាងទេគឺដោយសារតែមានបំណងរកមាសជាហេតុធំផងដែរនៅឯប្រទេសណាដែលមានមាសនៅប្រទេសនោះតែងតែមានមនុស្សធ្វើដំណើរទៅមកហើយឲ្យឈ្មោះទីឋាននោះថាសុវណ្ណភូមិឬជាកោះហៅថាសុវណ្ណទ្វីបឬ El Doradoមិនមែនតែមាសទេសូម្បីតែគ្រឿងទេសទាំងឡាយដូចជាក្រវាញការបូខ្លឹមច័ន្ទគ្រឹស្ណាដូងជាដើមក៏ជនជាតិឥណ្ឌាត្រូវការដែរបានជាកើតមានឈ្មោះថាតកឡកគឺផ្សារលក់ក្រវាញការ៉បូរទ្វីបកោះការបូនីលកេទ្វីបកោះដូងជាដើមមិនមែនតែជនជាតិឥណ្ឌាទេដែលស្គាល់សុវណ្ណភូមិប៉ូឡូមីដែលជាអ្នកភូមិសាស្ត្រជាតិក្រិចកាលពីគ្រិស្តសករាជទី2ក្តីអ្នកនិពន្ធជនជាតិចិនច្រើនអ្នកមានកាំងថៃនៅគ្រិស្តសករាជទី3ជាដើមក្តីក៏បានស្គាល់សុវណ្ណភូមិនេះច្បាស់ផងដែរជនជាតិឥណ្ឌាអ្នកស្វែងរកមាសធ្វើដំណើរដោយសំពៅសមុទ្រ
ចេញពីកំពង់ធំនៅត្រង់ឆ្នេរតក្កណទិសាភាគប្រទេសឥណ្ឌាដូចជាកំពង់ករមៈនៅមាត់ទន្លេកាវេរិមួយកំពង់ប៉ូឌូកេមួយកំពង់សោបតៈមួយឬតាមកំពង់ធំមួយទៀតនៅមាត់ទន្លេកុងគាឈ្មោះថាតាមរៈលេបៈសពថ្ងៃហៅថាតាមរុកឆ្ពោះទៅកាន់កំពង់តូចធំនៅឯសវណ្ណភូមិកំពង់ទាំងឡាយពីបុរាណកាលនៅកោះក្តីនៅភូមិភាគដែនដីធំក្តីនៃអាស៊ីភាគអាគ្នេយ៍ដែលគេបានចូលមកដល់ហើយគេបានស្គាល់តាមគម្ពីរនិរទេសឬតាមបញ្ជីនៅក្នុងផែនទីប៉ូឡេមីឬតាមឯកសារចិននោះមានដូចជាទី1នៅពេគូប្រទេសភូមាពីដើមមូនមានកំពង់3គឺតកោលៈ1តេនសរិមៈ1វេសង្កៈ1ទី2នៅជ្រោយម៉ាឡាយូមានកំពង់មួយឈ្មោះថាតាមប្រលិង្គៈទី3នៅដែនដីមាសជាគ្រីសេរបស់ក្រិកឬនៅកំពែងមាសជាលិនកិនរបស់ចិនទី4នៅកោះស៊ូម៉ាត្រាមានកំពង់មួយឈ្មោះបង្កាទី5កំពង់អុកកាវខ្លះថាអូកាវជាកំពង់ធំនៅមាត់សមុទ្រនៃប្រទេសកម្ពុជាពីបុរាណលោក Jacques Jade បានសរសេរនៅក្នុងប្រតិបត្តិរបស់លោកថាកំពង់តឡលៈនេះមានចែងនៅក្នុងគម្ពីរមិលិនបញ្ហាហើយថាតាំងនៅត្រង់ទីក្រុងតាកូបានៅខាងលិចជ្រោយក្រាចិនហៅថាទាវកេវលីគឺកំពង់នេះហើយដែលរាជទូតប្រទេសនគរភ្នំដែលជាអតីតនៃប្រទេសកម្ពុជាបានចុះសំពៅទៅកាន់ប្រទេសឥណ្ឌាកាលពីគ្រិស្តសតវត្សទី3កំពង់តាមប្រលឹងនេះចិនហៅតាន់មើលាវតាំងនៅក្នុងតំបន់លីកូមានសិលាចារឹកសំស្ក្រឹតពីគ្រិស្តសករាជទី6តាមគម្ពីរនិទេសបាលីលោកហៅកំពង់នេះថាតាមពលង្គៈជាក្រុងចាស់កើតនៅក្នុងរវាងគ្រិស្តសករាជទី2កោះស៊ូម៉ាត្រាដូចជាកោះជ្វាឬហ្សេឡាបដែរមានព្រះពុទ្ធរូបមួយបុរាណរចនាបែបអមរវតីនៅខាងលិចស្រុកប៉ាឡែមបាំងលើទួលហ្សេគុនតាំងឯកំពង់បង្កានៅនឹងកោះមួយខាងកើតកោះស៊ូម៉ាត្រាទំនងជាកំពង់នេះហើយដែលមានសំពៅឥណ្ឌាមកមុនគេហេតុដូច្នេះហើយបានជាមានឈ្មោះនិយាយនៅក្នុងគម្ពីរនិទេសថាកំពង់វង្កៈពិតមែនហើយតាមសិលាចារឹកជាភាសាម៉ាឡេបុរាណ3កន្លែងនៅកោះស៊ូម៉ាត្រា2នៅស្រុកប៉ាឡែមបាំងមួយទៀតនៅស្រុកការ៉ាំងប្រហីជាខាងលើស្ទឹងបាតាំងហារីមានសិលាចារឹកមួយទៀតនៅស្រុកកូកាបូនៅលើកោះបង្កាសិលាចារឹកទាំង4នេះបានបញ្ជាក់ថានៅក្នុងគ្រិស្តសករាជ683ដល់686ស្រុកប៉ាឡែមបាំងជារាជអាណាចក្រកាន់ពុទ្ធសាសនារាជធានីឈ្មោះស្រីវិជ័យលោកយីតាំងហៅថាឆេលីហ្វូឆេនៅមានកំពង់មួយទៀតដែលបច្ចុប្បន្នឈ្មោះថាអុកកាវជាកំពង់ពីបុរាណកាលនៅមាត់សមុទ្រប្រទេសខ្មែរសម័យនគរភ្នំដោយសេចក្តីដែលលោក Mallory បានសរសេរថាគេបានដឹងអំពីកំពង់អុកកាវថាជាក្រុងបុរាណនៅមាត់សមុទ្រនៃប្រទេសនគរភ្នំរូហ្វូណាន់ខាងឈូងសមុទ្រសៀមជាកំពង់សម្រាប់ធ្វើការតាក់ទងខាងជំនួញតាមផ្លូវសមុទ្រប៉ែកអាស៊ីភាគអាគ្នេយ៍ព្រមទាំងទៅប្រទេសឆ្ងាយរហូតដល់ឆ្នេរតក្កណទិសនៃប្រទេសឥណ្ឌាកំពង់នៅមាត់ទន្លេកុងគាឬក៏អាចតាក់ទងរហូតទៅដល់ប្រទេសអ៊ីរ៉ង់និងសមុទ្រមេឌីទែរ៉ាណេទៀតផងនៅកំពង់អុកកាវនេះគេបានរកឃើញបុរាណវត្ថុដែលមានអាយុតាំងពីគ្រិស្តសករាជទី1ម្លេះមានរូបអ្នកស្រុកទេវរូបពុទ្ធរូបនិងរូបិយវត្ថុជាតិរ៉ូម៉ាំងជាតិឥណ្ឌាអក្សរប្រមេគួរនឹងរាប់ថាជាកំពង់បុរាណដែលបានទទួលយកវប្បធម៌ឥណ្ឌាសាសនាឥណ្ឌាពុទ្ធសាសនាតាំងពីកាលនោះមកពួកអ្នកប្រាជ្ញទាំងឡាយដែលខិតខំរិះរកទីឋានសវណ្ណភូមិតាមប្រភពនានាទោះជាគម្ពីរមហានិទេសក្តីទោះជាបញ្ជីផែនទីប៉ូឡេមេមក្តីទោះជាឯកសារអ្នកនិពន្ធចិនក្តីមិនហ៊ានបញ្ជាក់ឲ្យប្រកាសថាទីណាជាសវណ្ណភូមិទេលោក J. Perong បានសរសេរថាមានវប្បធម៌ឥណ្ឌាចូលមកក្រៅប្រទេសឥណ្ឌានិងឥណ្ឌូនេស៊ីមុនគ្រិស្តសករាជលោកប៉ូឌីប៉ុងបាននិយាយថាពុទ្ធសាសនាជាសាសនាដែលប្រទេសទាំងនេះបានទទួលតាំងពីដើមគ្រិស្តសករាជទី1ម្លេះ
ហើយមានជ័យជំនះឈ្នះការផនប្រែទាំងខាងផ្លូវនយោបាយទាំងខាងផ្លូវឃោសនាព្រមទាំងមានដំណើរតាំងនៅមុំមួននឹងថិតថេរជ័យការជាងនៅប្រទេសឥណ្ឌាលោក Zogzadeh បានសរសេរថាភិក្ខុតិកនិកជាសិស្សព្រះមហាថេរអសង្កៈធ្លាប់បានសិក្សានៅមហាវិទ្យាល័យនេឡង់ទាអស់រយៈពេល30ឆ្នាំហើយបានទៅសវណ្ណទ្វីបគឺកោះសុមាត្រាឬម៉ាឡេស៊ីរាជទូតចិនឈ្មោះថាយីតឹងហៅសវណ្ណទ្វីបថាកិនលិនប្រែថាកោះមាសឬព្រំដែនមាសហើយថានៅអាណាចក្រកិនលិននេះគេគោរពព្រះពុទ្ធមានអាស្រមច្រើនពាន់ឯកសារទាំងប៉ុន្មានខាងលើនេះអាចឲ្យយើងសន្និដ្ឋានថាពុទ្ធសាសនាដែលផ្សាយចេញពីប្រទេសឥណ្ឌាកាលពីសតវត្សទី3នោះបានទៅនៅឋិតថេរទាំងខាងដែនដីធំឬជ្រោយសវណ្ណភូមិផងទាំងនៅលើកោះធំតូចគឺសវណ្ណទ្វីបផងហើយថែមទាំងចម្រើនលូតលាស់ចាប់តាំងពីខាងដើមគ្រិស្តសតវត្សមកម្លេះវប្បធម៌ឥណ្ឌាខាងពុទ្ធសាសនាដែលមាននៅលើភូមិភាគអាស៊ីអាគ្នេយ៍អាចចែកជាមជ្ឈមណ្ឌលពុទ្ធសាសនា6មណ្ឌលទី1ពុព្វតិសាភិប្រទេសចម្ប៉ាជាដែនដីជនជាតិចាមពីអតីតកាលប្រទេសនេះធ្លាប់កាន់ពុទ្ធសាសនាមាននិកាយ2គឺអរិយសមតិនិកាយ1សរវស្តេវិតនិកាយ1មានព្រះពុទ្ធរូបសង្រិតមួយអង្គល្អវិសេសការរចនាបែបអមរាវតីនៅស្រុកដងរឿងខេត្តខ្វាំងណាមគឺពុទ្ធសតវត្សទី3ឬទី4ទី2ពុព្វទិសមជ្ឈមភាគប្រទេសនគរភ្នំហ្វូណនគឺប្រទេសកម្ពុជាបច្ចុប្បន្នប្រភពចិនចែងថាព្រះបាទហ៊ុនទៀនព្រះនាងលាវយីកៅដិនជាបឋមក្សត្រស្ថាបនាប្រទេសនេះឡើងកាលពីគ្រិស្តសតវត្សទី1មានសិលាចារឹកពុទ្ធសាសនាបរមបុរាណជាងគេបង្អស់នៅឥណ្ឌូចិនជាបរិយាប្រកាសរបស់ព្រះបាទហ្វាន់ឆេម៉ុនគឺស្រីមេរៈពីក្នុងគ្រិស្តសតវត្សទី2ឬទី3មានសិលាចារឹកបុរាណ4និងពុទ្ធរូបជាច្រើនជាសក្ខីភាពមណ្ឌលទី3បច្ចឹមទិសមជ្ឈមភាគដែនដីមូនរមញ្ញប្រទេសនិងខ្មែរគឺប្រទេសសៀមសពថ្ងៃមានចក្រចាដែលគេចារទុកមកថាយេធម្មាហេតុបពវាទេសង្ហេតុងតថាគតោនៅបុរាណដ្ឋាននគរបឋមការរចនាចក្រនេះមិនមែនមានមុនគ្រិស្តសតវត្សទី3នេះទេមានព្រះពុទ្ធរូបសង្រិតមួយអង្គនៅបុរាណដ្ឋានពងទឹកការរចនាបថបែបអមរាវតីគ្រិស្តសតវត្សទី3ឬទី4មានព្រះពុទ្ធរូបសង្រិតមួយអង្គទៀតការរចនាបែបអមរាវតីដែរគេរកឃើញនៅនគររាជសីមាព្រះពុទ្ធរូបទាំងនេះចេញមកពីសាលាភ្នំដាអង្គរវរីខេត្តតាកែវមណ្ឌលទី4បច្ចឹមទិសាភិប្រទេសមូនរាមាញ់ប្រទេសគឺប្រទេសភូមាសពថ្ងៃនេះមានសញ្ញកមាសច្រើនសញ្ញកចាថាយេធម្មាហេតុបពវាទេសង្ហេតុងតថាគតោនៅម៉ាសានិងម៉ុងគៀនជិតក្រុងប្រោមពីគ្រិស្តសករាជទី5ទីក្រុងថាតុងជាទីក្រុងចាស់ឈ្មោះថាសទ្ធមវតីឬសទ្ធមបុរៈដែលចិនហៅថាស្រីខ្សេត្រក្នុងគ្រិស្តសករាជទី7មណ្ឌលទី5ជ្រោយម៉ាឡាយូប្រភពចិនចែងថានៅទីនេះមានរដ្ឋតូចៗកាន់តាមវប្បធម៌ឥណ្ឌាតាំងពីគ្រិស្តសតវត្សទី2តែសិលាចារឹកនៅក្នុងទីនេះមិនមានមុនគ្រិស្តសតវត្សទី4ឡើយទី6ប្រជុំកោះទាំងឡាយមានសិលាចារឹកច្រើនកន្លែងសិលាចារឹកព្រះបាទមូលវរ្ម័ននៅក្នុងស្រុកកូតៃនៅកោះបូណេអូនៅខាងដើមគ្រិស្តសករាជទី5សិលាចារឹកព្រះបាទពរណវរ្ម័ននៅបច្ចឹមភាគកោះជ្វាកាលពីរវាងគ្រិស្តសតវត្សទី5ផងដែរមានព្រះពុទ្ធរូបទីបង្គរៈព្រះពុទ្ធជាទីពឹងច្រើនអង្គការរចនាបែបអមរាវតីមួយអង្គរកឃើញនៅស្រុកសេមប៉ាកនៅក្នុងកោះសេឡែបមួយអង្គទៀតរកឃើញនៅក្នុងខេត្ត Chembea ប្រទេសជ្វាខាងពុព្វទិសមួយអង្គទៀតរកឃើញនៅលើទួលសេគុនតាំងនៅកោះប៉ាឡេមបាំងស៊ូម៉ាត្រាចិនហៅកោះជ្វានេះថាយេចៅពីគ្រិស្តសករាជ132ព្រះមហាវីរយៈបណ្ឌិតបាំងខាត់បានសរសេរទុកថាយើងបានប្រមូលឯកសារខាងលើនេះមកត្រេះរិះមើលឃើញថាទីឋានទាំងនេះ
មានពុទ្ធសាសនាផ្សាយមកដល់ហើយបើយកសក្ការៈមកធៀបគ្នាមើលទៀតឃើញថាមិនមុនមិនក្រោយជាងគ្នាប៉ុន្មានទេតែបើប្រសិនជាយកសិលាចារឹកពុទ្ធសាសនាសំស្ក្រឹតនៅស្រុកវោកាញ់ដែលបរមបុរាណជាងគេមកជាមូលដ្ឋានវិញនោះយើងនឹងអាចពោលបានថាពុទ្ធសាសនាមកដល់ប្រទេសនគរភ្នំហ្វូណនអតីតកម្ពុជាមុនជាងទីឋានសុវណ្ណភូមិឯទៀតទាំងអស់